ពិស្នាមមិនឃើញធ្លាប់ធ្លាក់ខ្លួនដណ្ដាប់នៅផ្ទះជួលពេលនេះតារាប្រុសពីររូបមានជីវិតឡើងហើយសូរពាក្យចាស់តែងពោលថាជីវិតរបស់មនុស្សមិនទៀងឡើយពេលខ្លះធ្លាក់ខ្លួនក្រខ្សត់ពេលខ្លះស្រាប់តែប្រេងវាសនាដល់ជីវិតក៏បានឡើងក្រើកក្រើតខ្លាយជាអ្នកមានហឺហារស់នៅសប្បុរសប្បាយនិងមានមុខរបរចំនួនពេញដៃចាស់ស្ដែងដូចជាតារាប្រុសពីររូបនេះដោយរូបគេធ្លាប់ធ្លាក់ខ្លួនក្រខ្សត់លំបាកក្រោយមកក៏ស្រាប់តែម
គឺជាតារាចម្រៀងល្បីមួយរូបកាលពីពេលកន្លងទៅប៉ុន្តែបានបាត់មុខឆឹងពីវិស័យសិល្បៈរាប់ឆ្នាំដោយគេមិនបានដឹងថាលោករសាត់អណ្ដែតដល់ទីណានោះទេរហូតដល់ដើមឆ្នាំ2019ស្រាប់តែបែកធ្លាយរូបភាពនិងដំណឹងថាលោកបានរស់នៅយ៉ាងលំបាកខ្វះខាតក្នុងជីវភាពរស់នៅប្រចាំថ្ងៃហើយថែមទាំងមានប្រពន្ធនិងកូនក្នុងបន្ទុកទៀតអ្វីដែលពិសេសនោះគឺលោកមានជំងឺប្រចាំកាយទៀតផងយ៉ាងណាមិញក្រៅដំណឹងនេះបានបែកធ្លាយតារាចម្រៀងចាំសម័យបានមានការជួយជ្រោមជ្រែងផ្ដល់កម្លាំងចិត្តពីសប្បុរសធម៌និងមិត្តក្នុងនិងក្រៅរង្វង់សិល្បៈជាច្រើនហើយគ្រានោះលោកក៏ត្រូវបានសម្ដេចហ៊ុនសែននិងលោកជំទាវទិញផ្ទះវីឡាទឿមួយក្នុងបុរីលេងណាវត្រានៅម្ដុំទួលពង្រោឲ្យលោកនិងគ្រួសាររស់នៅទីផងក្រៅជួបជុំភ្លៀងជីវិតរួចមកជីវភាពរបស់តារាចម្រៀងខាលើនេះហាក់កាន់តែប្រសើរឡើងបន្តិចម្ដងបន្តិចម្ដងដោយលោកបានប្រឡូកក្នុងវិស័យសិល្បៈវិញហើយអាចរកកម្រៃបានសម្រាប់គ្រួសារហើយអ្វីដែលពិសេសទៀតនោះរហូតមកដល់ក្នុងអំឡុងឆ្នាំ2021នេះជីវិតលោកច័ន្ទសម័យហាក់កាន់តែមានការល្អប្រសើរឡើងដោយលោកបាននឹងកំពុងក្តាប់ដំណែងជានាយកប្រតិបត្តិនៃក្រុមហ៊ុនអចលនទ្រព្យមួយដែលមានឈ្មោះថាក្រុមហ៊ុន CD Land 2. តារាកំប្លែងនាយតាក់ស៊ីបន្ទាប់ពីជំងឺវាយលុកមួយវឹកធំនិងក្រោយមកបានសម្រាប់ចិត្តលេងលះភរិយាដើមដែលគេស្គាល់ឈ្មោះថានាងភីមជាអ្នកលេងកំប្លែងក្នុងក្រុមជាមួយគ្នានោះនាយតាក់ស៊ីត្រូវបានគេមើលឃើញថាបានធ្លាក់ខ្លួនលំបាកទៅលំបាកទៅរហូតជួលផ្ទះគេរស់នៅដោយសឹងតែរកលុយបង់ថ្លៃផ្ទះជួលមិនបានផងយ៉ាងណាមិញវាសនាមនុស្សមើលមិនឃើញឡើយដោយនាយតាក់ស៊ីហាក់មានយឺអូនឡើងក្រើតវិញក្រោយពីដំណឹងរស់នៅយ៉ាងលំបាកក្នុងផ្ទះជួលខ្វះមុខខ្វះក្រោយបានធ្លាយនោះពិតណាស់កាលពីថ្ងៃទី19ខែធ្នូឆ្នាំ2021កន្លងទៅតាមរយៈទំព័រ Facebook សិល្បករកម្ពុជាបានទម្លាយថានាយតាក់ស៊ីបានរៀបចំពិធីសម្ពោធហាងនៅឡើងគេហដ្ឋានថ្មីដែលមានតម្លៃដល់ទៅ180,000 ដុល្លារឯណោះបន្ទាប់ពីរៀបការគូថ្មីជាមួយនារីស្រស់ស្អាតម្នាក់យ៉ាងណាមិញនាយតាក់ស៊ីក៏បានឲ្យដឹងដែរថាផ្ទះនិងហាងលក់ពូកថ្មីនេះដែរគឺជាកម្មសិទ្ធិរបស់មិត្តភ័ក្តិរបស់លោកម្នាក់ទៀតទេមិនមែនជាកម្មសិទ្ធិរបស់លោកឡើយដែលគេបានឲ្យលោកស្នាក់នៅនិងចង់ឲ្យលោករកស៊ីមានមុខរបរផ្ទាល់ខ្លួនក្រោយដំណឹងនេះបានផ្សព្វផ្សាយជាសាធារណៈនោះបានធ្វើឲ្យមហាជនអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook ជាច្រើនហាក់ជួយត្រេកអរនិងវាសនាតារាកំប្លែងរូបនេះមិនតិចនោះទេ